com កម្មវិធីដោគ្លីនិកលេងឆាយឯកទេសសម្លាក់ឆ្អឹងអញ្ញាធរីនីមពេញសម្រាប់បិទអាជីវកម្មខារ៉ាអូខេ Pro KTV បាទចោលហើយក្រោយនគរបាលប្រចាំក្រុងញៀនចុះក្រាបលើកទី2ខាត់ខ្លួនបានជនសង្ស័យចំនួន40អា58នាក់ចង់មិនថយ10នាទីបាទចង់ថយ10នាទីចង់ CFD បាទអីទេហើយនឹងគ្រឿងញៀនមួយចំនួនធំប៉ុន្តែនៅក្នុងការសួរចម្លើយនោះហាក់បីដូចជាឆ្លើយថាមិនដឹងគ្រប់គ្នាបាទប៉ុន្តែគ្រឿងញៀននៅក្នុងនោះមួយចំនួនធំបាទអញ្ញាធោសម្រាប់បတ်ទីតាំងអាជីវកម្មខារ៉ាអូខេ Pro KTV ដែលមានទីតាំងតាមបណ្ដោយផ្លូវព្រះមហាវិថីព្រះមុនីវងផ្លូវលេខ757និង758ស្ថិតនៅក្រុម26ភូមិ7សង្កាត់បឹងតបៃខណ្ឌចំការមនរាជពេញមិនឲ្យបើកដំណើរការអាជីវកម្មប្រភេទនេះទៀតឡើយបន្ទាប់ពីរំលងនគរបាលមន្ទីរប្រឆាំងគ្រឿងញៀនមកក្រាបជនសង្ស័យបាន58នាក់ជាមួយនឹងឆ្នាំញៀនមួយចំនួនក្នុងនោះបានបញ្ជាក់ការតាមការបញ្ជាក់របស់អន្តរមន្ត្រីមាសវិរិទ្ធអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនប្រាប់ឲ្យដឹងនៅរសៀលថ្ងៃទី20ខែមករាថាដំណងទៅអាដាមឃូនស្រីអាបារីវិញបានចេញបញ្ជាឲ្យអាជ្ញាធរខណ្ឌទាំង12ត្រូវបន្តពង្រឹងការពារសន្តិសុខសម្រាប់ឆ្នាំ24ម៉ោងលើ24ម៉ោងជូនប្រជាពលរដ្ឋឲ្យបានល្អជាប្រចាំជាពិសេសត្រូវលុបបំបាត់ឲ្យបានចំពោះអ្នកជួញដូរនិងប្រើប្រាស់គ្រឿងញៀននៅក្នុងទឹកដីរាជធានីពេញដើម្បីជាការឆ្លើយតបបាទទៅវិញបន្ទាប់ពីប្រជាពលរដ្ឋបានបោះឆ្នោតជូនអ្នកប្រជាជនបាទដែលអាដាមអាបាលឡើងលើកឡើងនៅក្នុងកិច្ចប្រជុំវិជាការពីអភិភាពរាជធានីពេញកាលពីថ្ងៃទី12កញ្ញាឆ្នាំ2018នៅសាលារាជធានីពេញថាសន្តិសុខជាសេចក្តីត្រូវការរួមរបស់ប្រជាពលរដ្ឋគ្រប់រូបមិនអាចខ្វះបានមិនថាអ្នកមានអ្នកក្រគឺសុទ្ធតែត្រូវការសន្តិសុខទាំងអស់ហើយដល់មកបាល់បន្តថាការដែលពង្រឹងសន្តិសុខសម្រាប់ធ្នាប់និងផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋនោះគឺការឆ្លើយតបមួយដ៏ចាំបាច់ក្រោយពីប្រជាពលរដ្ឋទូទាំងប្រទេសក៏ដូចជានៅរាជធានីពេញបានបោះឆ្នោតទុកចិត្តទៅលើគណៈបកប្រជាជនកម្ពុជាដើម្បីបន្តដឹកនាំរាជរដ្ឋាភិបាលអាណត្តិទី6បាទដូច្នេះហើយអាញាធរទាំង12ខណ្ឌនិងសង្កាត់ទាំង105ត្រូវធ្វើយ៉ាងណាផ្ដល់សេវាកម្មឲ្យបានល្អជូនប្រជាពលរដ្ឋមានភាពកក់ក្ដៅបានសន្តិសុខសុវត្ថិភាពសម្រាប់ធ្នាប់រៀបរយសាធារណៈបានល្អនាយឧត្តមសេនីយ៍បានបញ្ជាក់ថាបន្ទាប់ពីការធ្វើការស្រាវជ្រាវនេះមកទីតាំងខាងលើមិនត្រូវបានអាញាធរអាញាដោយបើកបន្តទៀតទេព្រោះសមត្ថកិច្ចធ្លាប់បង្ក្រាបករណីគ្រឿងញៀនរួចម្ដងមកហើយនឹងទៅបង្ក្រាបម្ដងទៀតនៅយប់ថ្ងៃទី19ឈានហ្នឹងនេះ19បាទខែមករាកន្លងមកនេះអាញាធរមិនអនុញ្ញាតទីតាំងដដែលនេះបើកជីវកម្មទៀតឡើយគឺសម្រាប់បិទតែម្ដងបាទជំនាញថាសមត្ថកិច្ចបាទជំនាញក8និងក3នៃមន្ទីរប្រឆាំងគ្រឿងញៀននៅថ្ងៃទី18វេលាម៉ោង12និង15នាទីឈានចូលថ្ងៃទី19បានបើកកិច្ចប្រតិបត្តិការបង្ក្រាបគ្រឿងញៀនករណីជួញដូរគ្រឿងញៀននិងផ្ដល់ទីតាំងឲ្យជួញដូរនិងប្រើប្រាស់គ្រឿងញៀននឹងចំណុចការអូខេ Pro KTV បាទផ្ទះលេខ757និង758ផ្លូវមនីវងបាទផ្លូវព្រះមនីវងស្ថិតនៅក្រុម26ភូមិ7សង្កាត់បឹងតបែកខណ្ឌចំការមនរាជធានីភ្នំពេញកិច្ចប្រតិបត្តិការនោះបានធ្វើការឃាត់ខ្លួនជនសង្ស័យចំនួន58នាក់ស្ត្រី24នាក់ក្នុងនោះមានជនជាតិចិន29នាក់ស្រី5នាក់និងជនជាតិវៀតណាម23នាក់ស្រី15នាក់អូច្រើនហើយញាតិមិត្តយើងក៏ច្រើនជាងគេហ្មងបាទហើយជនជាតិថៃនោះមាន2នាក់ដែរស្រីសុតបាទនិងជនជាតិខ្មែរនោះមាន3នាក់បាទស្រី2នាក់ហើយអូនឯង2នាក់ហ្នឹងទៅស្អីដែរអូននិងជនជាតិកូរ៉េ1នាក់បាទប្រុសរួចធ្វើតេស្តទឹកនោមទឹកមូតទឹកនោមមកទៅបាទបាក់ស្រួលស្នាមបាទរោគសាធារញៀនក្នុងនោះមានបាទវិជ្ជមាន52នាក់បាទន័យថា52នាក់ហ្នឹងមានវិជ្ជមានហើយអញ្ចឹងបាទនៅក្នុង58នាក់ហ្នឹងគឺសល់6នាក់ដែលអត់មានពាក់ព័ន្ធនឹងគ្រឿងញៀនវិជ្ជមានបាទប្រភេទជនសង្ស័យដែលសមត្ថកិច្ចខត់ខ្លួននោះមានឈ្មោះជាមីងជនជាតិកូរ៉េជាម្ចាស់ទីតាំងនិងជាអនុប្រធានក្រុមហ៊ុនទី2នោះមេការធំបាទឈ្មោះញៀនធនណាភេទប្រុសជនជាតិវៀតណាមធនណាញ់អីណាមានតាន់មានតាន់ណាតាន់ម៉ាញ់មានតាន់ណាញ់អញ្ចឹងហ្នឹងតាន់ម៉ាញ់អញ្ចឹងហ្នឹងតែឈ្មោះអីឈ្មោះហ្នឹងវាមិនសំខាន់ទេដឹងជនជាតិវៀតណាមអានៅអាមេរិករងហើយអាមេរិកធំទៀតណាបាទអញ្ចឹងបាត់បងប្អូនយើងច្រើនមែនគាត់នាំមកហ្នឹងគាត់អាមេរិកធំដល់អញ្ចឹងនាំមកឡើង23នាក់ស្រី5 10
ច្រើនជាងប្រុសទៀតអឺខ្លាំងមែនទេអត់ប៉ុនហើយនឹងមេការតូចឈ្មោះហូតជឿងភេទប្រុសជនជាតិខ្មែរអ្នកចាត់ចែងនោះចាត់ចែងបងបងអាដាមមកបងខ្ញុំមានជូនបងមួយហើយចំណែកអ្នកប្រើប្រាស់ចំនួន53អ្នកនិងអ្នកកំដរចំនួន2អ្នកមកគេបានចាប់យកវត្ថុតាងរួមមាន extra C គ្រាប់ចំនួន 2.05 ក្រាមបាទអាហ្នឹងមកមុខទៅម្សៅគេតាមីនចំនួន 6.98 ក្រាមបានគេជាងកន្លះគីឡូនឹងម្សៅ extra C បាទ 97.08 ក្រាមបានថាជិត1គីឡូអូខ្លាំងមកគាត់ច្រើនប៉ុន្តែវត្ថុតាងខាងលើនេះមិនទាន់មានអ្នកណាចេញមកទទួលខុសត្រូវថាឆ្នាំនេះជារបស់អ្នកណាទេគាត់ដាក់លើតុកហើយជ្រុះដីអីហ្នឹងគឺបរាយគេបដិសេធទាំងអស់គ្នាដាក់មកក្តោកូនចេញបាត់ហើយអាណានាំចូលវត្តមកក្តោកូនផាច់អត់ទេបងចាំខ្ញុំប្រាប់ណាបច្ចុប្បន្នជនសង្ស័យព្រមទាំងវត្ថុតាងបានបញ្ជូនទៅមន្ទីរប្រឆាំងគ្រឿងញៀនដើម្បីកសាងសំណុំរឿងទៅតុលាការចាត់តាតាមនីតិវិធីថ្ងៃទី21ខែមករានេះបាទស្អែកនេះសូមបញ្ជាក់ថាទីតាំងខាងលើត្រូវបានមកគេបង្ក្រាបបាទគាត់ខ្លួនអឺសរុបបាទ58អ្នកនោះមាន17អ្នកស្រី3អឺក្នុងនោះអ្នកជួញដូរ2អ្នកនិងអ្នកប្រើប្រាស់15អ្នកស្រី3អ្នកហើយបានចាប់យកវត្ថុតាងគ្រឿងញៀននោះ30គ្រាប់អីយូច្រើនទៀតណាមេតំវីតាមីន A 18គឺចប់តូចទៀតផងអញ្ចឹងបានន័យថាវគ្គកន្លងមកអាហ្នឹងណាបាទថ្ងៃ18បាទអរគុណច្រើន